ទឹកចំនួនឆ្នាំ2020នេះថ្មីត្បិតមិនដល់ឆ្នាំ1996ក៏ពិតមែនប៉ុន្តែបានចូលមកដល់ជុំវិញផ្សារថ្មីពោធិ៍សាត់ផងដែរដែលលើធ្វើឲ្យបងប្អូនប្រជាពលរដ្ឋនិងអាជីវករមានការលំបាកក្នុងការលក់ដូរនិងធ្វើដំណើរស្ទះចរាចរណ៍ ថ្ងៃទី9និងទី10ខែតុលាឆ្នាំ2020នេះកណະពេលដែលទឹកកំពង់ជន់ហៀស្ទឹងប៉ុស័តនោះថ្នាក់ដឹកនាំខេត្តមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធនិងបងប្អូនយុវជនគ្រប់អង្គភាពបានចលនាកម្លាំងច្រោដដៃទប់ទឹកចំនួនទាំងយប់ទាំងថ្ងៃគ្រប់ទិសទីកន្លែងប៉ុន្តែដោយសារទឹកកំពង់បុកខ្លាំងមិនអាចទប់បាននោះក៏ប្រឡែងចោលនាំគ្នាគិតពីរឿងចលនាប្រជាប្រតរោគទីទួលសវត្ថភាពនិងចៃស្បៀងសង្គ្រោះវិញម្ដង នៅថ្ងៃទី11ខែតុលាឆ្នាំ2020លោកជំទាវជុកសុផានីសមាជិកក្រុមប្រឹក្សាខេត្តនិងជាប្រធានក្រុមការងារចុះជួយសង្កាត់ចម្រើនផលបានដឹកនាំកម្លាំងមន្ត្រីព័ត៌មានខេត្តអង្គភិបាលប៉ុណ្ដាយប្អូនប្អូនយុវជននិងអាញ្ញាធមមូលដ្ឋានចុះស៊ើបសឹកទុកនិងនាំយកអង្គរដែលជាអ umn ាយរបស់ឯកឧត្តមបណ្ឌិតមើធុននអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់ទៅចែកជូនសិស្សគ្រូដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ នៅភូមិអូតោកនិងភូមិលាវសង្កាត់ចម្រើនផលក្រុងប៉ោយប៉ែតលោកជំទាវជុកសុផានីបានប្រាប់ប្រជាពលរដ្ឋថាគ្រោះធម្មជាតិទឹកជំនន់ឆ្នាំនេះមិនមែនកើតតែនៅខេត្តប៉ោយប៉ែតយើងមួយនោះទេគឺនៅខេត្តបាត់ដំបងខេត្តបៃលិនបន្ទាយមានជ័យនិងបណ្ដាខេត្តមួយចំនួនទៀតក៏កើតមានដូចគ្នាដែរ គ្រោះទឹកជំនន់ឆ្នាំនេះបានបង្ករងគ្រោះនឹងការលំបាក់ដល់បងប្អូនប្រជាពលរដ្ឋខេត្តខេតឋារាចនាសម្ព័ន្ធផ្លូវថ្នល់ស្ពានលូនិងប៉ពល់ស្រែស្រូវផលដំណាំរបស់ប្រជាពលរដ្ឋយ៉ាងដំណំលោកជំទាវជុកសុភានីមានប្រសាសន៍ថាអង្គការតិចទួចមែនតែវាបានដោះតល់ក្នុងមួយរយៈពេលខ្លីគណៈពេដែលបងប្អូនកំពុងលឹកលង់មិនទាន់អាចប្រកបរបបតទៅទានបាន ម្យ៉ាងវិញទៀតសបបញ្ជាពិការយុចិត្តទុកដាក់របស់ឯកឧត្តមបណ្ឌិតមើធុននអភិបាលនៃគណៈអភិបាលខេត្តពោធិ៍សាត់អភិបាលរងខេត្តសមាជិកក្រុមប្រឹក្សាខេត្តក៏ដោយឯកឧត្តមសុរសៃមរដ្ឋមន្ត្រីกระทรวงរាយនឹងធម្មពលនឹងជាប្រធានក្រុមការងាររិទ្ធរដ្ឋអភិបាលចំរុទ្ធានខេត្តពោធិ៍សាត់ដែលបានចុះជួយអន្តរាគមទាំងយប់ទាំងថ្ងៃអស់ពី7 2ឆ្លើមដោយមិនបានឆោអោបដៃមើលបងប្អូនដែលកំពុងរងគ្រោះនោះទេ លោកជំទាវចុកសុផានីសូមអោយបងប្អូនប្រជាពលរដ្ឋប្រយ័ត្នចន់ចាស់ចូរីនិងក្មេងតូចតូចធ្លាក់ទឹកប្រយ័ត្នសត្វអសេរពឹសទឹកខំថែរក្សាសុខភាពនិងអនាម័យខ្លួនប្រាណនៅบ้านល្អជាវិងការជំងឺដំកាត់ផ្សេងផ្សេងនៅរសៀលថ្ងៃទី11ខែតុលាឆ្នាំ2020ទឹកសឹងពោធិ៍សាត់បានចាប់ផ្ដើមស្រោបបន្តិចហើយដោយសាបៃវីលប៉ុន្តែយើងត្រូវតែមានការប្រឹងប្រយ័ត្នជាប់ជានិច្ច ព្រោះ maig នៅតែមានផ្្លៀងរលឹមម្ដងម្កាលនិងងងឹតនៅតំបន់ជួរភ្នំក្រវាញដល់ឡៃទេដែលអាចនឹងមានផ្្លៀងធ្លាក់បង្កជាទឹកចំនួនម្ដងឬ២ដងទៀតក៏ថាបាន